ងទៀតបាទមកបឹងអូស្ត្រីអូកងនេះបឹងនេះបឹងនេះបងប្អូនធ្លាប់ឃើញវីដេអូដែលធ្វើពីមុនមកហើយកន្លែងនេះតិចទៀតយើងនឹងចុះអូកងតទៀតនេះកងចាប់ដើមចុះមកអូនហើយនេះ សួស្តីបងប្អូននេះមកទៀតហើយមកទៀតហើយ មកប្រមាញ់ទៀតហើយ យើងចង់ទៅកងនេះយើងមាន4នាក់ 4នាក់នេះស្មាត់នេះមេឃរៀងក្តៅបន្តិចតែអត់អីទេនេះយើងអាចចុះបានចុះរោបាន បាទបងប្អូនបាទចុះមកលើក្លូបដោយសារកន្លែងនេះមានលូបក៏ដាក់ចូលថៃចូលថៃដូចចូលថៃស្អីគេចូលថៃចូលថៃលើចាំចុះចូលបងប្អូនចូលថៃទក់ថៃលិតយ៉ាអីគេលើចេញមកនេះបងប្អូនដាក់ចូលនេះអូនេះអូ លត់យ៉ាមួយទូពីរកូន លិតយ៉ាមួយលិតយ៉ាមួយ ហើយចង់1គីឡូនេះ មកនេះបងប្អូនដាក់ចូលនេះចូលមកចូលបាន3នេះបងប្អូនបាទទីទក់2លិតយ៉ា1ដាក់ពីម្សិលមិញពីម្សិលមិញយើងយកឡើងលើទៅបងប្អូនយកឡើងលើចាប់វាចេញ យកឲ្យដាក់អារ៉ាដាក់អាថងស្បៃយើងនោះកូនអេបងអេដាក់នោះយកកំដាក់លើណា នេះបងប្អូននេះចូលបាន2នេះបងនេះបាទ ចូលបងប្អូនចូល3កូនចង់1គីឡូបងប្អូនលត់យ៉ាមួយទក់2សុតសុត នេះបងប្អូនកន្លែងនេះមិញដាក់ចូលមិញឥឡូវយកចូលមកដាក់កន្លែងហ្នឹងទៀតហើយតិចទៀតយើងដាក់វាថែមមួយទៀតដាក់ថែមមួយទៀតនៅកន្លែងនេះនេះបងប្អូននេះលុបទី2នេះចូលបានមួយទៀតបងប្អូននេះ មួយមួយ ថៃសេបងប្អូននេះ ធំដែរនេះ ថៃសេធំថៃហ្នឹងបែរពីខំ លោបនេះ ពីចុងពីរលោបមិញចូលបានថៃទក់3ថៃលិតយ៉ា1 នៅនេះមានថៃភ្លៀង មានថៃកាភ្លៀងទេបងប្អូននេះថៃភ្លៀងមានកូនថៃទក់មួយទៀតក្នុងនេះ កូនថៃទុកមួយទៀតពីរ មួយទៀត ដាក់ចូល ហ្នឹងអាស្មាញ់ហ្នឹងហ្នឹងមិនដាក់ចូលក្នុងអាស្មាញ់មួយទៀតមកវាចេញថាអូចុះមកអូកងអូកងកន្លែងអូកងហ្នឹងដាក់លោកពីម្សិលមិញពីលើលើកពីរនេះបានពីរលោកបានទី3កាត់យ៉ាមួយប៉ុន្តែគុកមកស្លោមកប៉ុណ្ណេះរួច អូស្លាប់ពុក ហើយថែមថៃកង អូនេះ គីឡូឯង1គីឡូជាងថៃកាភ្លៀងថៃភ្លៀងមែន ទូយ៉ាធំ ថៃកាប់មែនបងប្អូននេះដឹងរកបានអត់ទេពោះអូតើមកអូបានហ្នឹងចាំមើលអត់មើលអត់គ្នាស្បាត់6យូរបានអត់នេះនេះអូបានជួយមកអូមួយកន្លះគីឡូបងប្អូននេះបងប្អូនអូបានមួយអូមួយថ្ងៃនេះទៅបានមួយ បាទចេះបាទចេះអូជួយដៃ អូបានមួយបងប្អូនធំហ่ะមួយកន្លះគីឡូបងប្អូននេះអូបានមួយបងប្អូនហើយ រត់យើងរត់បងប្អូនពោះបងប្អូនពោះចូលពោះបងប្អូនណែបងប្អូនពោះចូលពោះឲ្យថៃបងប្អូនពោះអើបងប្អូន បាទហ្នឹងហើយបងប្អូនលទ្ធផលដែលយើងទទួលបានថ្ងៃនេះដូចជាបានថៃឡាប់យ៉ា4 5គីឡូបាននិយាយទៅអាទូចទូចច្រើនបងប្អូនអាទូចទូចច្រើនអាធំដូចជាមាន3 4អាមួយ5 5ខាំ6ខាំហ្នឹងបាន3 4ដែរហើយថ្ងៃនេះយើងទៅដាក់លោបអូគួនហើយយើងដាក់លោបថ្ងៃនេះបានថៃទក់ដូចជា1គីឡូហើយជាមួយនឹងបានពោះដូចជាបានមួយដែរបងប្អូនហើយ កន្លែងនេះដែលយើងឡើងមកវិញយើងឡើងពីបឹងមកវិញហើយវីដេអូនេះមានតែប៉ុណ្ណេះទេបងប្អូនអរគុណបងប្អូនអរគ្នាដែលតាមដានជួយ like ជួយ share បងប្អូនអរគុណច្រើន bye bye។